ឆ្នាំម្សាញ់ឥឡូវនេះសង្ក្រាន្តចូលនៅថ្ងៃច័ន្ទ2រោចខែចែត្រត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2025វេលាម៉ោង4:48នាទីពេលនោះព្រះអាទិត្យចេញពីមីនរាសីទៅស្ថិតនៅឯមេសរាសីតាមផ្លូវកោវិថីគឺផ្លូវកណ្ដាលមានទេវធីតាមួយព្រះអង្គជាមគ្គនាយិកាព្រះនាមកុរិកទេវីជារាជបុត្រីទី2នៃកបិលមហាព្រហ្មគង់នៅចតុមហារាជការទ្រង់អំពរពណ៌លឿងលំអនៅព្រះកាដោយសេដ្ឋផ្កាអង្គាបោះអភរណៈកែវមុតាផុសហាទ្រង់តេលំប្រេងព្រះហស្តស្ដាំទ្រង់ព្រះខ័នព្រះហស្តឆ្វេងទ្រង់ឈើច្រត់ទ្រង់គង់ផ្ទុំបិទព្រះនេត្រលើខ្នងស្ដេចព្យៈស្ដេចខ្លាជាយានពាហន ទីពេលនោះព្រះអាទិត្យចេញពីមីនរាសីទៅស្ថិតនៅឯមេសរាសីតាមផ្លូវគោវិថីគឺផ្លូវកណ្ដាលមានទេវធីតាមួយព្រះអង្គជាមគ្គនាយិកាព្រះនាមកេមេរាទេវីជាបុត្រីទី6នៃកបិលមហាព្រហ្មគង់នៅចតុមហារាជការទ្រង់អំពរពណ៌សេតពណ៌សលំអនៅព្រះកាសៀតផ្កាចង្កលនៃអភរណៈបុស្សរាគមភសាហាទ្រង់ចេកណាំវ៉ាប្រហោះស្ដាំទ្រង់ព្រះខ័នប្រហោះឆ្វេងទ្រង់ពិនទ្រង់គង់អង្គុយពាក់ឈៀងបើកព្រះនេត្រនៅលើខ្នងមហិង្សាជាពាហនៈទៅនាំអស់ទេវបុត្រទេវធីតាទាំងមួយសែនកោដ្ឋហោះទៅកាន់គុហាកែវធម្មលីនាទីភ្នំកិលេសខេត្តហេមពៀនជាទីតម្កល់ទុកនៅព្រះសិរសាកបិលមហាព្រហ្មដែលតម្កល់លើពានមាសនាំមកដង្ហែប្រតិសិនភ្នំព្រះសុមេរុរាជតាមផ្លូវព្រះអាទិត្យចរចំនួន60នាទីទៅនាំយកទៅដង្កល់កន្លែងដើមវិញហើយប្រជុំទេវបុត្រទេវធីតាទាំងមួយសែនកោដ្ឋចូលទៅស្រង់ទឹកអនន្តមហាស្រះដែលមានទឹកហូរចេញពីបំពង់ថ្មកែវដែលជាមាត់កុសពរាជទាំង7ត្រជាក់ខ្សែងខ្សានព្រះរាជហឫទ័យហើយនាំគ្នាចូលទៅសមាទានរក្សាសិលដោយសមណោះរីករាយគ្រប់ព្រះអង្គក្នុងភគវតីសភាសាលាព្រះវិសកម្មទេវបុត្រនិមិត្តថ្វាយដើម្បីបន្ទោបង់អពមង្គលឲ្យជ្រះស្រឡះហើយចម្រើនសិរីសួស្តីជ័យមង្គលជនមាយុយឺនយូរដល់ទេវតានិងមនុស្សសត្វផងទាំងឡាយតាំងពីឆ្នាំថ្មីចូលមកនេះបានទូលំទូលាយសុខក្សេមក្សាន្តតរៀងទៅថ្ងៃសុក្រ9រោចខែចែត្រត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2023វេលាម៉ោង16:00នាទីល្ងាចជាថ្ងៃចូលឆ្នាំថោះបញ្ចស័កជាវរៈមហាសង្ក្រាន្តថ្ងៃសៅរ៍10រោចខែចែត្រត្រូវនៅថ្ងៃទី15ខែមេសាគ្រិស្តសករាជ2023ជាវរៈវណ្ណបតថ្ងៃអាទិត្យ11រោចខែចែត្រត្រូវនៅថ្ងៃទី16ខែមេសាគ្រិស្តសករាជ2000វេលាម៉ោង20:02នាទីនិង24វិនាទីជាវរៈឡើងស័កគម្រប់ជាសង្ក្រាន្ត3ថ្ងៃស្រេចបរិបូរណ៍ជាចស័កមហាសករាជ1945ចុលសករាជ1385តទៅនៅក្នុងឱកាសមហាសង្ក្រាន្តទាំង3ថ្ងៃសូមអស់ប្រជាពលរដ្ឋប្រុសស្រីផងទាំងឡាយរៀបចំពលិកាគ្រឿងសក្ការៈបូជាអុជប្រទីបជ្វាលាថ្វាយព្រះរតនត្រ័យនិងទទួលស្វាគមន៍ទេវបុត្រទេវធីតាឆ្នាំថ្មីហើយខំលះបង់អាក្រក់អន្ដេរថីជាចិត្តអប្រិយជាប់ដោយគំនុំគំគួនព្យាបាទឈ្នានីសដែលកើតមាននៅក្នុងឆ្នាំចាស់ឲ្យជ្រះស្រឡះតាំងចិត្តប្រព្រឹត្តល្អប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខានិងបញ្ញាធ្វើបុណ្យសំទានតាមប្រពៃណីរក្សាសិល5ឲ្យបានជាប់ជានិច្ចនោះទេវតានឹងឲ្យពរសពសាធុការលោកអ្នកនឹងមានសិរីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការតាំងពីឆ្នាំថ្មីនេះតរៀងទៅរំដាប់ទទួលទេវតារំដាប់ទទួលទេវតាតាមទំនៀមបុរាណរៀងរហូតមកត្រូវរៀបរៀងទេវតានៅខាងមុខផ្ទះមួយសម្រាប់តាំងគ្រឿងពលិកាផ្សេងផ្សេងត្រូវរៀបក្រាលសម្ពត់ពណ៌សហើយរៀបចំនៅគ្រឿងសក្ការៈបូជាទេវតាមានជាអាតបាយសី9ថ្នាក់មួយគូបាយសី7ថ្នាក់មួយគូបាយសី5ថ្នាក់មួយគូបាយសី3ថ្នាក់មួយគូបាយសីបច្ឆាមួយគូស្លាធម៌មួយគូទឹកអប់មួយគូទៀន5ធូប5លេខ5ផ្កា5ដាក់លើជើងពានមួយគូចេកនួនចេកណាំវ៉ាដាក់លើជើងពានមួយគូផ្លែឈើ11មុខរៀបដាក់លើជើងពាន11គូដូងឡាវមួយគូទឹកស្អាត2កែវស្រេចហើយនៅវេលាដែលទេវតាចុះមកត្រូវជួបជុំគ្រួសារដើម្បីថ្វាយបង្គំព្រះនមស្ការព្រះរតនត្រ័យសមាទានសិលហើយតាំងចិត្តឲ្យបានស្អាតបរិសុទ្ធជ្រះស្រឡះនៅមទិលទាំងពួងតម្កល់ចិត្តរំពឹងគិតគិតទៅលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹក លុះចប់ពិធីទទួលទេវតាចំពោះបាយសី9ថ្នាក់7ថ្នាក់ទំនៀមចែងនៅក្នុងសៀវភៅព្រះរាជពិធីទ្វាទសមានិងមានអនុវត្តតែនៅព្រះបរមរាជវាំងតែចំពោះប្រជារាស្ត្រគួរធ្វើត្រឹម5ថ្នាក់ចុះមកឬរៀបត្រឹមគ្រឿងសក្ការៈបូជាដែលមានទៀន5ធូប5ស្លាធម៌កូនចេកមួយគូក៏ល្មមសមគួរដែរចំពោះផ្លែឈើសម្រាប់ប្រជារាស្ត្រគួររៀបឲ្យបាន3ឬ5មុខក៏ជាការប្រសើរគឺរៀបទៅតាមធនធានរបស់ខ្លួននៅគ្រប់ដង្វាយទាំងអស់ត្រូវដាក់ផ្កាម្លិះភួងពីលើគ្រប់ដង្វាយនៅលើជើងពាននិងលើបាយសីត្រូវដោតទៀនហើយដុតបំភ្លឺ គ្រូលោកគ្រូយើងអត់ឃើញផងគ្រូជើញមកដែរដល់ខែកាបសក់បសក់ទេលោកគ្រូមិនក្រោយក្រោយសក់អីចឹងសងគេដាក់ខែដាច់ដោយឡែកចឹង ប្រាក់ពាប្រាក់កាពា ទូហែលវត្តសង្សារអគ្គនារដ្ឋបាលចម្លងមនុស្សទេវតាសត្វលោកកាគ្រប់ភពឋានការផ្លាប់អន្តរត្រានទឹករករៀនតំពីកងអោនកាយស្វាយវន្តាព្រះអ្នកពីអត់ដល់មកអស្ចារ្យស្រីកន្លងទឹករកឆ្លងច្រើនអានំតែជាបុណ្យបារមីព្រះចិន្ទស្រីជាអរហន្ត ព្រះចិនស្រីជាអរហ ពល ន្ត ឹងនឹងឆប់ពាន់ព្រះភគវត្តគុណបណ្ដាយក្រៃលែងលះស៊ីទៀតព្រះលោកនាថព្រះបរិយាយព្រះធម៌ល្អគុណរាយច្បាំងពលាយខ្មាំងកលេសសម្បត្តិអវិជ្ជាព្រះភគវីគុណវិសេសព្រះពុទ្ធបប្រឆាត្រប្រទីប្រទេសនាសត្វណាមានឧបនិស្ស័យប្រឹងលោកលៃរៀនខអាកុំចាប់អស់មហាតាមសត្តាទាំងពីដងសូមអនុមោទនាអនុមោទនាពុទ្ធព្រះអរហន្តសម្មាសម្ពុទ្ធទាំងអស់សូមអនុមោទនាអនុមោទនាអញ្ចឹងតយបុគ្គលព្រះអរហន្តសម្មាសម្ពុទ្ធជាតាមទីបុគ្គលជាបុគ្គលប្រមាណបានបុគ្គលអាចចាប់បានអាចក្នុងលោកជាប្រយោជន៍ដល់មនុស្សទាំងទេវតាច្រើនសូមអនុមោទនាអខោធម្មព្រះពុទ្ធពុទ្ធអចារ្យពុទ្ធមែនហើយអខោធម្មព្រះពុទ្ធអចារ្យមិនហើយអខោសត្វទេព្រះពុទ្ធអចារ្យពុទ្ធមែនហើយសូមអនុមោទនាសត្វរតនៈពុទ្ធរតនៈសូមរតនៈដល់ហើយសប្លោកសូមអនុមោទនាពុទ្ធទេវតាទាំងឡាយចូលជួគេទេវតារកទេវតាអន្តទេវតាទេវតានឹងមានទឹកវិញ្ញាណសកទេវានបត្តមហារាជទាំងពួនទេវតាខារសានេះពិភពនេះសូមរីករាយជ្រះថ្លាដូចជាព្រះបរមសរីរធាតុរបស់ព្រះសម្មាសម្ពុទ្ធជាចិត្តស្រីព្រះអង្គជិតសាងមហាភិនេសក្រមព្រះអង្គចេញពីសក្យមង្គលសម្រាប់មានដែនដីមណ្ឌលពោធិសុទ្ធមានចិត្តខាងទៅបានត្រាស់ដឹងជាអរហន្តសម្មាសម្ពុទ្ធហើយត្រង់បានតត្រង់សម្បាននៅវិធមចក្រកវត្តនៈតជាព្រះជន្មបតនៈបតុពុរៈពលិសអបអរៈពេញមិនជុំបោចក្រវាលសូមអនុមោទនាអនុមោទនាព្រះធម៌ កាលព្រះសម្បត្តិអមចក្រថ្លៃទ្រង់យាងកាត់តៃនៃព្រះមហានាយាទេវីពុទ្ធយាតាក្នុងឆ្នាំរកាពេញបរមីនាខែអាសាឍថ្ងៃប្រហោះជារាជអរហនៃព្រះស្រីសន្ធនតនៈរាជចក្រផែនដីកបិលផោះបរិយរាជសីមាស្រេចទ្រង់ប្រសូតចុះចាក់ដីមានតានៅថ្ងៃសុខថ្លៃថ្លាជាពេញបរមីវិសាខាឆ្នាំតនុណាមានជួនដីពេលដែលព្រះបរមាតាយាត្រាចេញពីរាជបុរីកបិលផោះទៅដើម្បីបង្គំព្រះបិតាមាតានៅឯទេវៈទេវៈរាជធានីដល់លំទីនេះវ័នថ្លៃថ្លាទ្រង់ក្រោមក្រោមម្លប់សាលព្រឹក្សាទីវាត្រង់ជាតិទ្រង់ឈឺដីទ្រង់ឈរដល់វែងព្រឹក្សាសាអាយបត្រកាលខោប្របីប្រសូតចាក់គោរំរត់វៃនិស័យអ្នកទេចាក់បំពីប្រសូតបានជាឈោចៅឈើទ្រង់បានបណ្ឌឺព្រះវាចាថាយើងនេះណាជាចម្បងលំឡងទាំងបីអិនណាទឹកបាមាយើងជាម្ដងជាទីជាជាបំផុតអយើងនឹងសម្លងសត្វទាំងឡាយឲ្យដើរដល់ត្រៃមានមានអត់ឡងចាក់តុកតុកមហេទីទីដែលប្រកបទុព្រះបាទប្រសងពទានដាច់ទីទ្រង់សាងកូនមកអសោទីមួយសុខជាអនុស្សាវរីយ៍ជាពុជនីយស្ថានដ៏ល្អណាស់ទីមួយឲ្យគាត់ទៅវត្តរដូវកាលដែលព្រះសិទ្ធវីប្រសូតចាក់ព្រះរាជព្រះពុទ្ធក្នុងកងតាមបាយទុកផង